បាទអរគុណណាស់ឥឡូវឃើញទៅជួបជុំគ្នាហើយថ្ងៃនេះគឺជាថ្ងៃនៅស្រីសួស្តីជ័យមង្គលដែលកូនប្រុសស្រីទាំងពីរគេហៅទៅទុកមុខទុកមាត់ដល់ពុកខ្ពស់ជូនដល់មេដាបៃតាហើយរៀបបទីពីលើការស្លាយជូនដល់គាត់មិនចឹងណាបងណាបាទអរគុណណាស់ឥឡូវឃើញទៅពេលវេលាយើងក៏កាន់តកើទៅមុខហើយតោះគូលេងកុំឲ្យខាតពេលយូរចាប់ដើមចាប់អានទៅផ្ទះលើកហាត់ណប្រណាំស័កសមប្រណាតតវៃមន្តនិស័តសាស្ត្រាចារ្យប្រណាំស័កសមប្រណាតកវៃមន្តនិស័តសាស្ត្រាចារ្យអាយដាមលោកកំទៀវនិងអ្នកអង្គញាអ្នកផ្លូវចៅមហាមានទាំងលោកអាចារ្យជាអធិបតីអេមសុខអើយបួនប្រអងដែលលោកមកគុំត្រង់លើកៅអីតបតាក់តែងខ្លួនសំសួនប្របីគុំថាប្រំប្រៃល្អថ្លៃថ្លាបរប់សោសំអឹមចៃចាក់ករប់ឲ្យត្រូវប៉ាក់ប៉ាក់អ៊ីកៅធាគួកម្មវាធាកងអាម៉ាពេហៀអ្នកករប់ចាំចាំដោយពរនីវាជួកូនប្រកូនស្រីណាបងណាវាជួកូនអ្នកមានគុណខ្ញុំណាបងណាគុណនេះគុណធំមហាសែនធំណាស់អ្នកដឹងបានដឹងអ្នកមិនដឹងគឺអត់ដឹងទេហើយដឹងមានគុណនេះចំពោះខ្ញុំទេកូនដឹងណាកូនមានមានមិនឯងកូនអូហាមួយជ្រៀងមានមិនណាបងមួយជ្រៀងមែនទេដោយសារគាត់ពីអ្នកហ្នឹងមើលជ្រៀងឃើញផងទេបានខ្ញុំនឹងមានលុយមានកាក់តិចតួចដោយសារគាត់ដែរហើយគេមើលគ្នាឃើញណាស់គាត់ណាមើលឃើញយូរហ្នឹងគាត់ណាប្រហែលឆ្នាំហ្នឹងគាត់ចិត្ត10ឆ្នាំហ្នឹងណាអូយល្អចិត្ត10ឆ្នាំហ្នឹងគាត់ណាມັນថ្មីណាស់គាត់ណាកុំថាឡើយ10ឆ្នាំឬក៏10ខែມັນសំខាន់ទេសំខាន់ពេលនេះពេលកូនរៀបពីវាកូនចាប់តែគ្នាកូនចេះស្រឡាញ់គ្នាថែរក្សាគ្នាមិនចឹងណាស់គាត់ណាទឹកកិត្តិយសទឹកកេទឹកឈ្មោះជូនដល់មេដាបៃតាយើងទាំង4មិនចឹងណាប៉ុណ្ណាហ្នឹងហើយហើយទីជាអន្តិត3ណាខាងនេះមើលឃើញ3ណាខាងនោះយ៉ាយ៉ាយ៉ាឲ្យភ្នែកនេះយ៉ាយ៉ាយ៉ាមើលឃើញណាបងឃើញណាឃើញណាអត់ឃើញទេយ៉ាបើភ្នែកយ៉ាហើយមនុស្សពុកប៉ុណ្ណាបើប្រែងមើលតែក៏ដែរឃើញណាគាត់ទៅសម្លាប់តែឃើញហ្មងអើនិយាយលេងទៅកណ្ណាវាសកលវាសួរបាយាវាសានេះរឿងហ្នឹងគាត់វាសួរប្រមូលអារម្មណ៍ឲ្យមូលទាំងអស់គ្នាវាសួរខាងណាទៀតគាត់ហ្នឹងហើយអរគុណណា
បាទបើយើងកុំឲ្យខាតពេលយូរហើយទេបសរខ្ញុំមកសិនដើម្បីមានការពិភាក្សាគ្នាអោបកោប្រកាសតែប៉ុណ្ណឹងចោះចំណាយខាងប្រសុំអញ្ជើញស្រីអើយបកោប្រកាសតែប៉ុណ្ណឹងចោះចំណាយខាងប្រសុំអញ្ជើញស្រីរួចចោះនាងណាជាគូសំដីសំអនដល់លីមកជួបប៉ុណ្ណឹងបងណាណាម៉ាត់ពីរម៉ាត់ក៏បានដែរកើតមកពីខ្មាស់មិនអោយកន្លងតើធ្វើដូចមកដាច់មកជួបប៉ុណ្ណឹងបងពីបិចសាសងជាធម្មតាណាតែមកលេងជំនាញសួរដាក់ប្របីណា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 ឯងបងយើងជាកូនខ្មែរខ្ញុំជាកូនខ្មែរយើងក៏រកប្របីនេះខ្មែរណោណាបងចេះជំនាញសួរយាយតាមីងពូអ៊ំចឹងល្អណាស់ណងាយសិលធម៌ខ្មែរតើរកម៉ែកូនខ្មែរចេះគួសំទៅអត់ខ្វះញៀនទេម៉ែខ្ញុំបណ្ដៅខ្ញុំណាថាកូនឯងកូនឯងទៅណាបណ្ដាឃើញចាស់កូនឯងលើកតែជំរាបសួរគាត់ណាកូនណាយើងធ្វើចឹងបាត់ហ្នឹងស្លាញ់ថាកូនមានពូជពូជឯងកូនហើយថៃណាអូអាណាគាត់អោនតាមវាហើយបងឯងថៃអឹងមែនដូចពីក្មេងណាពីក្មេងកើតអីហ៎បងក្មេងអោនងើបអោនងើបចឹងមកផ្លិត7ដងឥឡូវ2ដងជាប់ទៅណែស្អីគេគិតពីដើមនេះការងារស្អីគេបងឯងអានមើលសបុលឯនេះខ្ញុំដឹងសបុលបងឯងរៀនសកួមិនបងអ្នកស្រែសុតនេះអូកូនអ្នកស្រែចំការណាហ្នឹងស្បែកបងឯងគេធ្វើស្រែចំការអាណាយកស្បែកធ្វើស្រែគេយកបាយដៃធ្វើស្រែដៃនេះទៅធ្វើស្រែដៃបងឯងហ្នឹងអត់ជាគីមីទេធំជាតិសុតអូនស្បែកតាមលោកប្រិនលៀបលេនេះអត់លៀបលេព្រៃចំការអើយមែនលេទេលៀបលេបានស្បែកលោកទឹកមាត់អល់សុតនេះតែការកានអត់មកឃើញដូចសេចក្តីបបត្រោអូកោម្ចាស់បងអូ my god ឃើញហើយកូនប្រកូនស្រីណាបងចាប់ដល់អាដាមសាក់សំនឹងគ្នាល្អប្រពៃណាស់ណាអូនណាចាបងអូយកូនខ្ញុំឯនេះថាម៉េចកូនប្រុសកូនបងឯងបងខ្ញុំបងឯងបងចុះកូនបងឯងក៏ស្អាតអីស្អាតម្លេះបងអញ្ញឹមអត់ចាញ់ខាងកូនស្រីអូនកូនស្រីក៏ញឹមស្អាតដូចគ្នាចាំដល់ហើយញឹមរកគ្នាសាក់មើលមើលអើយពីស្អីឃើញម៉ែទេកូនចាប់ចាប់កូនបាយចាប់ចាប់បងបាយកូនពើបងបាយណៃណៃកូនពើណៃណៃអេឈប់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 ថានេះកូនកូនខ្ញុំថានេះម៉ែនេះម៉ែចាំកូនទេសភាពឲ្យម៉ែដូចលេមឡាមម៉ែម៉ែគេបញ្ជើកូនតាកូននេះអើកូនញឹមឲ្យកូនញឹមម៉ែអូនណាខ្លួនឯងឃើញម៉ែញឹមដាក់ម៉ែកូនណាថ្ងៃយើងរៀបការញឹមរកស៊ីធំណាកូនទៅញឹមដាក់ម្ដាយមកខ្ញុំដាក់ម្ដាយមកតូនគេថាញឹមរកស៊ីធំមកជួរកស៊ីតាំងណាកូនណាអញ្ញមដាក់ម្ដាយមកកូនញ៉ាំដាក់ម្ដាយមកកូនម្ដាយមកយកលុយអញ្ញមមកកូនយកលុយគាត់អញ្ញមមកកូនអីគេស្អីគេនេះចាចាំម្ដាយយកលុយកូនអញ្ញមអត់លុយស្មានមកវាធម្មតាទេម្ដាយឯងកូនឲ្យលុយគ្នាទៅវិញទៅមកឲ្យលុយគេជួយពេញថ្លៃនេះហើយចាំបងឯងជួបសាច់ឈាមមកយកលុយដែរអឺហ្នឹងគេជួលដែរអត់លុយចាំបងឯងមកមិនឲ្យអ្នកណាអញ្ញាក់ដឹងឬនេះដែរអើគាត់ដឹងមកអើនិយាយលេងគាត់ណាតាកាប៉ិតទៅខាងនេះថាតម្រិតមានមរតានមរសពនិងកែវនិងតងនិងមាសហើយចំកដាជាសម្បិខ្លួនម្ចាស់ការពិតជាស័ក្តិសមនឹងគ្នាល្អប្រពៃណាណោណាហើយតគូព្រេងនឹងគ្នាបានមកចាប់ដៃគ្នារៀបអពីពេលថ្ងៃនេះជាសក្ខីភាពដ៏ដងអាដាមណាស់បើចឹងកុំបាយថាពេលតោះយើងហោះទៅខាងកដាតោះធ្វើដំណើរទៅម្ចាស់បងនេះហោះមុនណាបងឯងហោះមកផ្លូវខ្ញុំម្ចាស់ទៅហេហោះមុនណាបងឯងហោះមកI'm not a man.
ចូលសួរអន្តិតនោះអន្តិតមិនធំនឹងទេអីអត់ទេហ៎គាត់សក់បះឡើងលើហ្នឹងអីហ្នឹងសក់ហ្នឹងអត់ហ៊ានទៅទេហើយខ្ញុំខ្លាចប្រុសហ៎បងចុងអាគាត់នឹងគួយលើទៅគាត់មួយថ្ងៃហើយអីដាក់ភ្លេងមកសក់ប្រុសយកមកមួយទៀតអត់ទៅទេអត់ទៅទេអត់ទេចូលសួរគេទៀតនេះនឹងសួរគេថាម៉េចឥឡូវហ៊ានសួរអ្ហ៎ខ្ញុំហ៊ានសួរទេបើតាមិនហ៊ានសួរទៅឈរខាងណោះហេទៅឈរនឹងមិនជួយរុញទៅគេរុញចូលសួរគេគេស្ដីឲ្យខ្ញុំចោលខ្ញុំអ្នករុញខ្ញុំមិនទៅបងឯងមិនទៅខ្ញុំចាំក៏បានដែរខ្ញុំរត់គ្រប់បីខ្ញុំរុញទៅទៅសួរគេរត់គ្រប់បីរុញខ្នងខ្ញុំកុំរុញគូនខ្ញុំរុញខ្នងតែរុញគូនដួលកាប់មកហ៎រាប់ហ្នឹងណាយកដួលខ្មាស់គេ1 2 3អូយហើយបងឯងរុញខ្ញុំខ្លាំងម៉េចអាណារុញបងឯងណាខ្ញុំរត់បាន2អត់មិនតងក្រុម3ទេហើយទេបងមិនក្រុម3នៅមិញនៅទេនៅទេនៅយកឆ្មៃតាប់សាក់ចាតែញ៉ាំហ្នឹងញ៉ាំស្អីគាត់ទៅបងឯងទួលលើគាត់ហ្នឹងបើថាបាក់ពេលបើឈរខាងហ្នឹងវិញទៅបាយមុខទៅណោះរុញទៅឲ្យអោវវិញអីអើយគេធ្វើបើយថាអត់ទេណែណែណែបើថាពេលមកឈរខាងហ្នឹងឈរឆ្ងាយម៉េចអត់ទេឈរខាងនេះបាយមុខ100ខ្ញុំមិនចឹងវិញចាំចាំរុញខ្ញុំវិញខ្ញុំទៅសួរ3ញ៉ាំនេះវិញចាំបងហើយមើល3ញ៉ាំនឹងរត់ទៅណាអញមើលផែនហើយសិនណាអាចទុករួចរួចរួចមែនតើណាចាំខ្ញុំអត់រួចទេចាំអត់រួចទៅជាប់ពុកឈួតទេអូនេះជាប់ពុកដែរបងអើយអត់ជាប់ពុកក៏បែកដូចអាចើមនេះអូនតោះអត់អីមើលទៅត្រៀម1ជោគជោគជោគថៃបងដូចដកដង្ហើមមកដល់គ្នាមកអត់អីទេបងដូចរឿងភ័យភ័យមកអត់អីទេតោះ1 2អត់មានកំរើកអីទីអឺវាគិតគិតគិតគេតែសើទេគិតគិតគិតអឺអឺឲ្យទៅចាក់លេងកូនគេចឹងតែយេទៅចាក់លេងកូនគេចឹងកូនគេទៅមិនចង់ចាក់លេងណាអីអត់ទាន់គិតគិតគាត់មកកាយវិការតើហើយបែរទាន់ចាក់អីទាន់ចាក់អីអាខ្លួនឯងទៅដេកអានេះលើគេនោះគេប្រកាន់គិតគេកាន់ខំខ្ញុំអីបំទេប្រកាន់ជឿបងខំគួយប៉ុណ្ណឹងក៏ប្រកាន់ដែរ2នេះខ្មៅអូនខ្ញុំសួរគាត់សិនខ្ញុំចង់ដឹងពីទឹកចិត្តបងគាត់សិនជម្រាបសួរបងបងមិនខ្ញុំទួលលើផ្លូវបងឯងបងឯងប្រកាន់ខំខ្ញុំអត់បងអត់ផងឃើញអត់ផងឃើញកាន់ខំខ្ញុំទេគេចង់អូបឡាហ្នឹងអូគេមិនដឹងបងឯងឃើញស្រីម្បានទេនោះវ៉ាក៏ឃើញបានឃើញបានទៅយកណាអស់ឯងបងអើយរកគ្មានទេអាគាត់នឹងអត់ចេះខំប្តេប្រដាស់ទេអូយអត់ចេះខំមែនអត់ចេះខំទេបងឯងមិនគួយមកទំហំអត់ចេះខំទៀតអត់ខំមែនអត់ខំមែនអូអត់ខំអាយុទៅលោកអត់3ឆ្នាំក្រោយទៅធ្វើមហាផ្លឹកណែស្អីគេអត់ខំអាយុចិត្តគេធ្ងន់ណាអូចិត្តធ្ងន់ណាមិនងាយខំប្តេប្រដាស់ឲ្យលេងសើចតែកណ្ដាលមែនទេបងណែអូយបងឥឡូវចេះតែមិនងាយបានជួបបងឯងទេឥឡូវបងឯងថោកខ្ញុំមកខ្សើតវិញខ្ញុំអត់ខំទេយ៉ាអាយអាយនេះអាគាត់នេះសើងៀបបើក្រោយទេនេះអត់ទុកចិត្តដែរអូនអត់ថៃគួយលេងទៅមុនមិនបានថើបគេទេអាគាត់ពីនេះឯងនោះឯងមកចេញខ្ញុំឲ្យតាបងនេះថើបទេឲ្យតាបងនឹងថើបអឺតាមដកមានប្រព្រឹត្តភ្នែកអត់អត់ទុកចិត្តដែរអូនញៀកឆ្វេងញៀកដាំមើលដែរណាអត់ដែរខ្លាចដែរខ្លាចជ្រើជ្រុំមកមកថើបមកសើចមកបងមកងាយបានថើបវិញអើបាទតាបានថើបព្រីចឹងហីហ៎នេះបានថើបព្រីចឹងហីបងនិយាយទេថើបព្រីទៅឯងឆក់តែរឿងហ៎ខ្ញុំឲ្យថើបព្រីខ្ញុំអត់ប្រកាន់ខំទេអូចឹងហីមកអើបាទតាបងអើយអើយបងសុំបងថើបអស់មួយខ្សែបងអើយអើយបងសុំបងថើបអស់เมตตาอานัตชมคังเตอปองเมตตา
ឃើញឃើញហើយបងហើយឲ្យទៅឈប់ខឹងទ្រាំតដោះចង្គងវិញចាំរំលងចិត្តអូចាំឈប់ឲ្យអូនសុកចិត្តកងកហ្នឹងមិនកងកគេសើចភៀងកសោះហ្នឹងសើចគេសើចភៀងកសោះហ្នឹងអូស្តនេះខ້ອຍដែរអូក៏សើចភៀងកគេអូខនគេថាមិនលឹកទៅមាត់ហ្នឹងមិនងប់ឈរគាត់មើលរីសិសាទេសិសាអ្នកអ្នកក្លាហានប្រចាំភូមិជួមកគាត់ហ្នឹងអ្នកក្លាប្រចាំភូមិអ្នកក្លាហាននេះអូអ្នកក្លាមុខអីចឹងបងមុខអីចឹងមិនអ្នកក្លាហានអូយមុខចឹងសឹកក្លាហានដែរចូលមកមើលស្នាមបែកឯនោះស្នាមបែកអីបញ្ញាអូគេបែកបញ្ញាអាទៅឡាមកកុំមកចាញ់គេបើអូអូយដើរដើរកាងបងអូអ្ហ៎តែញ៉ាំអីរុញទេនិយាយមាត់ទៅថៃប្រាក់តែដៃមួយចង់ដួលហ៎និយាយតែមាត់ទៅថៃមាត់ធំតែមាននេះមកទឹកកុំឲ្យគេមើលងាយយើងថាយើងធំតែមានចាប់ដៃមកអូនណាមើលគេប៉ះយើងណាប៉ះហ្នឹងវិញអូយស្មានយើងមកខ្លាចហ្នឹងហ៎ណាដែរអឺអូយសោកចិត្តណាស់បងអីលេងសើចមិនអានអូនខ្ញុំខ្ញុំប៉ះគាត់នេះគាត់ច្រវាច់យកអីមែនលុំលុំណាអូនមានទឹកណែមកឈរនេះមកឈរនេះខ្ញុំរត់តែអ្នកខ្លាហានអញ្ចឹងណាចាមើលមុខឲ្យច្បាស់ណាមិនងាយមានអាមានខ្ញុំទេបើដែរអីមើលហើយអរិយខ្ញុំថាទៅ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 អមយ៉ាងទៅណែទៅណែណែណែក្រែមណែអេគេមើលគេដឹងមើលមិនដឹងចាប់ដៃមួយចាប់ដៃមួយកុំឲ្យចាញ់វិញកូនអេកូនប្រុសទ្រូងប្រាំងហាត់កុំលេងចាញ់យ៉ាហេគេចាំមកគេអូតាភ្នែកឲ្យធំធំបើតើកុំកុំបកកាត់លីដៃលីដៃចាញ់ហាត់តែយើងនៅពីអ្នកហាត់ទីអត់ដាក់ទីដាក់ទីអើអាកាលទីអើកាលទីអើអើអីចេះចែកម្លេះទេបោះគេព្រីចោលធួនមកចឹងនឹងអ្នកខ្លាហានណាអើខ្លាហានខ្លាំងពោដល់អាតែពើលើគេអោនចឹងអើពើអើពើអើមិនពើលើក្រៅមកឈើទេតែពើលើមកក្រៅធួនមកចឹងមិនបានទេគាត់ពើដូចញោមពើទៅក្រៅអោនចឹងអាតែអោនចឹងដូចគេអើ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 ធួនមកចឹងមកចាប់អីណាវ៉ៃអូអ្នកខ្លាគេមិនអត់តែមិនជាប៉ះយើងណាមានប៉ះនឹងវិញអត់អើគេដាស់ហ៊ានហ៊ានទៀតបើហ៊ានប៉ះប៉ះទៅអញអត់ទុកចិត្តឯងទៅផ្ទះមុនអើយទេទៅផ្ទះមុនបងឯងរួមគំនិតគ្នាមិញណាឯងរួមគំនិតអីរួមគំនិតគ្នាមានតោះតាំងពីណាឯងបានហត់មកតិចណាហត់នឹងក៏មានតោះដែរចាំទឹកពីណាបានហត់ដែរមិនមានតោះអស់គ្នាអឺមានតោះទាំងអស់ណាអាតំពូនអ្នកហ្មងចាចាឥឡូវគេឥឡូវសួរទីបើសិនគេថាយើងរួមគំនិតគ្នាឥឡូវឲ្យខ្ញុំជួយបានពីអ្នកអូមេចាប់ដៃមួយអូខ្លាពើទៅខ្លាពើទៅអត់ទៅទៅបាយធ្វើអត់ទៅមើលពីមុខចំមកវិញអាពីរហ្នឹងលុយឯណាយើងចង់កាត់ជាប់ពុកដោយសារអាហ្នឹងក៏មានតែធ្លោមឯគាត់ហ្នឹងបាននោះអូអញរត់ដល់ហើយបងដាក់យាយខាងស្រីដែរថាស្រីអត់ណែមកហ៊ានឡើងមកឈរចឹងដូចទេបងឯងយល់ច្រឡំឯគាត់យកបាត់ឡើងមកយកមកហ្នឹងគេមិនយកគេស្អុយណាអូយញ៉ែណែអស់ចាស់ណែខ្លាំងចាប់លឹកហ្នឹងយកអូមកពេញចិត្តស្ដោកអូយតែដល់ម្លេះនាងមួយអីកំព្រៀងហ្នឹងសៅរីបងឈឺទេថែមទៀតមកស្រែមួយរយកំព្រៀងក៏បាត់ក៏ទៅមិនមែនចាក់ចាំអីពេ
ទៅអីអីបងទឹកណាឲ្យគេវាយទៀតចុះឃើញឃើញគេកលាហាហ្នឹងមិនមែនប៉ុណ្្នឹងឯអូនមិនមុនគេឡើងមកចឹងបងគេរៀងទៀនចឹងហ្នឹងតែខ្លាប់ទៀតអត់ភ្លៀងគេអៀនគេចឹងតែដែរចឹងណាខ្ញុំអោនទៅលើកទី2ក៏អត់ផ្ទះឯណាអត់ហ៊ានផ្ទះយើងទេតែគេធ្វើមកយ៉ាគេធ្វើមិនបងលើកទៅដាក់ខ្ញុំមកកញ្ញោគ្រប់អោនរៀងមិនអើយអើយធ្វើលីទៅណាប៉ុណ្ណាចឹងបាត់តែគេមិនអោយលើងងារស្ត្រីទេបរិះយើងធ្វើអ្វីបានស្ត្រីក៏អាចធ្វើនោះបានដែរមិនចឹងណាប៉ុណ្ណាដូចពាក្យមកគេហៅថា gender ធ្លាប់លើពាក្យហ្នឹងឯងកូនអីពាក្យហ្នឹងមានន័យដល់ម៉េចកូនមានសិទ្ធិស្មើគ្នាណោណាល្អណាស់ប្របីណាស់បើចឹងឡើងមកហើយកុំឲ្យវិញដៃទៅទេណាប៉ុណ្ណាយកផ្លែឈើនោះម្នាក់មកថាយកទៅចែកគ្នាញ៉ាំយកកូនយកទៅកូនផ្លែឈើបាត់តាមតាវឯងតែកន្តាអឺយកទៅចែកគ្នាខាងនោះញ៉ាំមកកូនចែកឲ្យឈប់ឈប់សួរសិនចែកយកពីអ្នកខាងនោះញ៉ាំមកចាយល្អណាស់យើងជាកូនខ្មែរយើងទៅចេះស្រឡាញ់ខ្មែរគ្នាយើងណាកូនណាហ្នឹងហើយបើចឹងយើងស្រែងយកជ័យទាំងអស់គ្នាតំណាងឲ្យកូនប្រុសស្រីមួយជ័យអង្គសួងសុខអង្គខ្លាញ់ឈ្មោះពីឋាននេះបើលោកអាចារ្យឋានអ្នកភ្លេងមកថាមែនអត់អូនបើចាំគេថាប្រុសគេមានដែរញ៉ាំទៅមកកាត់សក់ការពងនេះទេគេថាគេរៀបពឹកកាយអ្នកម្ដងហើយមានទេបងអត់សោះបងទៅវិញទៅវិញក៏ទៅវិញអឺតម្រៀបសួរម៉ាក់ប៉ាយកណ្ដាលទៀតណាម្រៀបសួរប៉ាទាំងដៃកុំឲ្យទៅវិញអាភ័ព្ភណាបងណាប៉ាម្នាក់មួយមកម៉ាក់ចាមួយមកបានហើយលោកបិបាមិនកំណាញ់ទេចាទេម្រៀបសួរគាត់ប៉ាគាត់ណាស់ចុះអ្នកខ្លាហានឡើងមកអញ្ចឹងនេះតាបងនឹងឲ្យបានម្នាក់មួយមកអឺទទួលមកគាត់ទទួលមកហ្នឹងហើយហ្នឹងមួយទៀតមកអ្នកអត់ណាយស្មើគ្នាអូយមកណាស់វិញគាត់មកណាស់វិញអូណាស់អូឃើញគេសិនអ្នកចាំបានលុយណាមានលុយឲ្យគេដែរអីលេងសើចបានហៅគេមកហើយម្ដងអត់ឲ្យលុយឲ្យគ្នាទៅវិញម៉េចអូណែអូលុយមែនយកអូឡើងចេះណាកូនណាយកកុំឲ្យអេហ្នឹងណាយើងចែកអេម្ដងយកទាំងអស់ម៉េចយើងចែកគ្នាពាក់ម្នាក់5រៀលទៅចែកគ្នាយក5រៀលណាកូនណាលើហើយហើយមិនខ្លាញ់ខ្លាយណាយើងយកទៅចែកគ្នាណាកូនណាអឺអរគុណណាយើងហើយយកទៅគេចែកគេពីរអ្នកណាអត់អត់ទេអរទេអរណាស់លុយទៅគ្នាទេកូនចូលគ្នាទេហើយស្រែកយកជ័យទាំងអស់គ្នាភាសាទេស្រែកលឺលឺណាស់ណាបើចឹងជ័យអងស្វាងសុខអងអញប៉ាវបោះគាត់ឲ្យពីរអ្នកហ្នឹងមែនអងអេឃើញទេគេអ្នកឆ្លាតគេនៅតែឆ្លាតចឹងកូនគេឆ្លាតចឹងឆ្លាតឃើញទេអរគុណបងសុំកាន់ទីណាបងណាចាំឲ្យវិញទាំងអស់ណាបងណាសុំកាន់ទេជួយធ្វើជាសាស័យទាំងអស់គ្នាណាបងណាជួយធ្វើជាសាស័យណាម៉ាក់ណាពាក្យសំពាក្យសាស្ត្រពាក្យណាមិនប៉ិតកុំនិយាយកុំនិយាយនិយាយពាក្យប៉ិតប៉ាណាបងតាមបើគាត់គាត់ឮទាំងអស់គ្នាចឹងណាបងណាអង្បើបើគាត់បើចឹងលុយលុយរបស់ខ្ញុំណាបងណាអើយអរគុណណាបងណាចឹងមែនទេបងណែយើងក៏មកខកពាក្យណាបងណែក៏មកខកពាក្យណាបងណាអឺណាកុំណែលុយគាត់អង្បើគាត់ទួតដៃទីគាត់អឺឯស្រុកកំណើតនៅណាដែរគាត់នៅខាងអូខាងតោយើងហ្នឹងឯណាចាយតាអង្បើអូខ្ញុំពីយើងណាបងណែអត់តាដែរយកយកវិញអត់តាដែរអត់ទុកចិត្តទេបើទៅប្រទូកងណានឯចោលទៅយកវិញអត់អរគុណច្រើនយកតាវិញអរគុណច្រើនណាកណ្ដាសកតិវេស្ដេចទេវតាសពុសុកកណ្ដាសមកឃើញនៅកត្រៃមានកប្រាក់ដូចសក្តិផលប្រាថ្នាអូតែមិនជប់កត្រៃដាក់លើដៃខ្ញុំមកបងចុះអាណាចេះជប់ហើយមិនលើកដាក់ហើយបងឯងចេះជប់អីអេជប់បច្ចេកមកមកចឹងបច្ចេកជប់តាមឯងមកលេងភ្លេងលោតើមិនចេះជប់មកលើកឲ្យគេជប់ឲ្យដែរឥឡូវឡើង3ដុល្លារ
ជុកស្អីគេ3ដុល្លារជុក3ដុល្លារគេជុកខ្ចោជុកតែ10000 10000តើណា10000គេដាក់ផ្លាក់10000ដល់បងអអាដាក់ផ្លាក់ណាហ្នឹងហើយអូថ្ងៃមួយចូលទៅអស់30អូនមិនអស់ច្រើនមែនបងអាហ្នឹងខ្ចោខ្លាំងណាអូខ្ចោខ្លាំងអើមកជុកអស់100ហើយជុកអស់100ទៀតជុកមកយកទល់ភ្លើងអូជុកមកយកទល់ភ្លើងដឹងខ្ចោមិនទៅលោកហើយលោកចោលមិនចេញមកវិញលេងអស់ខ្ចោលលីងហ្មងបើមកឡើងហឹងលកជៀកងើហ្មងវាឡើងឡានមករួចបងបងណែទីជុកទេបងបាទវិញអេបាត់ដឹងកន្លែងណារៀងភូកន្លែងខ្ញុំទៅដែរបងតែឥឡូវក៏ត្រៃមកដល់ដែរហើយយកពីនេះទៅអោកត្រៃកន្លែងក្បត់កង់ទៅកន្លែងកាត់សក់លោកណែប្រកាសជឿកន្លែងទេបងលេងសំឡេងទៅទៅឯណាទេណាទៅលោកហាក់ថាលោកពតទៅដល់មិនមិនមកកាននេះបច្ចិត្តណាស់អង្គអង្គអង្គស្កាទេស្ដាប់ទេវតាលោកចាត់ចែងទេវតាទេវតាងំបរិការទឹកមកថ្ងៃនេះទេបាទទឹកប្រកាសមែនអរគុណលោកច្បាប់តាមខ្លួនគូបងចាបើសិនជាមានរយៈទឹកគូគាត់ទៅមកវិស្នាមមានទៅសម្រាប់អង្គអង្គអង្គស្កាទេស្ដាប់ទេវតាចាត់ចែងទេវតាទេវតាងំបរិការទឹកមកថ្ងៃនេះទៅហើយបច្ចិត្តមានអង្គមានសេរីគ្រប់ទៅគោលចាត់ចែងទេវតាទេណាក៏សុខតាមតាមនោះចូលក្រុមលោកទៅ